นี่ไอ้สกามาไอ้จ่านังทายดีกับกายตัวได้อักุนนี่กายสักุนกายนี่คือที่คือบ่อนี่คือนี่คือกายใช่บ่อนี่กายบ่อนที่ทุสไลอัดกายทำไงอัดกายอันนี้ยังนอกกายนาการThank you.
្មើអត់ទៅគាត់អត់និយាយខ្ញុំអត់ហើយកាប់ខ្លាញ់ខ្លួនខ្ញុំបានតាមប្រាប់ខោហើយណែប្រាប់ហើយរួយអូនហើយណានោះអនុមួយទៀតណាស៊ីអត់មានខខិតអរខខិតណាអើយកងក្លាតហ្នឹងឥឡូវកន្លែងខ្វែសើមហើយចឹងទេចាប់អំនេះហើយគ្រូឯងស្បែកអញ្ចឹងគឺមិនដូចហ្នឹងចាស់គេធ្វើថាបានសត្វតាចិត្ត50ក្រុមមិនដឹងថាធ្វើអត់បានចឹងយាយអត់ដឹងនេះណាអូអូបងអត់ដឹងអីទេចឹងហ្នឹងណាទៀតតែខ្ញុំទៅមិនទៅហ្នឹងអញមកអត់ដឹងសោះទៅមិនដឹងខ្លួនលេចទៅចឹងខ្ញុំមិនដឹងខ្លួនដល់ណាខ្ញុំមកមកផ្សេងទៀតអញវាអត់ចឹងប៉ុណ្ណឹងអំយាតែប៉ុណ្ណឹងណាណាពូដានណាថាញូជាប់រងចុះជាប់រងណាវាញ៉ៃខ្ញុំមិនទៅដឹងអីអើយអាចនិយាយថាអោយខ្លាំងណាស់ខ្ញុំមិនបានបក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 ប